លោកហែមច័ន្ទសុភ័ក្រជាស្ថាបនិកនៃផ្ទះចាស់មានឆន្ទៈក្នុងការកែច្នៃសំណង់ដែលមានស្រាប់ពីបុរាណនៅតាមទីប្រជុំជនដើម្បីទាក់ទាញភ្ញៀវទេសចរចូលទស្សនានិងគាំទ្រអាជីវកម្មក្នុងស្រុកដែលគិតពីសង្គមលោកបានបន្តថាលោកមានប្រវត្តិសិក្សាដូចជាលោកបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញសេដ្ឋសាស្ត្រពីសាកលវិទ្យាល័យភូមិន្ទកសិកម្មដោយសារតែលោកស្រឡាញ់ពាក់ព័ន្ធទៅនឹងរុក្ខជាតិនិងការកសិកម្មតាំងពីកុមារភាពមកម្ល៉េះបន្ថែមពីនេះលោកក៏បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញភាសាអង់គ្លេសពីភាសាបរទេសពីវិទ្យាស្ថានកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាផងដែរក្រោយពីរៀនអនុបណ្ឌិតផ្នែកសិក្សាអភិវឌ្ឍនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញក្នុងឆ្នាំ2016និងទទួលបានជ័យលាភីផ្លាស់ប្ដូរជាផ្លូវការសិក្សាក្រោយសាលាឧត្តមអភិវឌ្ឍអន្តរជាតិនៃសាកលវិទ្យាល័យ Nagoya នៃទីក្រុង Nagoya ប្រទេសជប៉ុនកាលពីឆ្នាំ2018បន្ទាប់ពីការសិក្សាជំនាញទាំងនោះលោកក៏បានប្រឡូកទាំងក្នុងស្រុកនិងក្រៅស្រុកលោកក៏បានប្រកបការងារពាក់ព័ន្ធទៅនឹងវិស័យរុក្ខជាតិជាច្រើនតួយ៉ាងអាជីវកម្មដែលផ្ដល់សេវាកម្មតុបតែងរចនាសួនច្បារមិនថាបែបផ្ទាល់ខ្លួនឬក៏បែបរីសតភោជនីយដ្ឋានជាដើមនោះឡើយបន្ថែមពីលើអាជីពលោកក៏បានផ្ដល់សេវាកម្មខាងលើក៏មានហាងរុក្ខជាតិផ្ទាល់ខ្លួននៅផ្ទះចាស់ផងដែរដោយសារតែមិនត្រឹមតែការឆ្លៃរុក្ខជាតិប៉ុណ្ណោះទេលោកក៏ជាបុគ្គលម្នាក់ចូលចិត្តការងារពាក់ព័ន្ធជាមួយនឹងសិល្បៈរួមទាំងវប្បធម៌អាស្រ័យដូចនេះហើយទើបលោកមានចិត្តស្រឡាញ់អាគារសំណង់ពីផ្ទះបុរាណណាស់ដែលលោកមានបំណងធ្វើអាជីវកម្មជាមួយនឹងអាគារបែបនេះដើម្បីឲ្យសាធារណជនអាចដឹងពីសំណង់កាន់តែជាច្រើនកត្តាជំរុញឲ្យលោកបើកជា Creative Space ដែលមានឈ្មោះថាផ្ទះចាស់សម្រាប់ដាក់ដំណើរការអាជីវកម្ម11ប្រភេទផ្សេងគ្នាក្នុងគោលដៅមួយឆ្លងបញ្ចាំងពីការរួមចំណែកជាមួយនឹងសង្គមលើកស្ទួយវប្បធម៌ដល់ត្រចះត្រចង់របស់កម្ពុជាហើយការរៀបចំទីតាំងផ្ទះចាស់ពោលគឺដោយមានរុក្ខជាតិចម្រុះគ្នាលេចចេញនៅសោភ័ណភាពធម្មជាតិដោយសារតែស្ថាបនិកនៃផ្ទះចាស់ជាអ្នកស្រឡាញ់រុក្ខជាតិអមជាមួយនឹងភាពបុរាណហើយចំណែកឯអតិថិជនរបស់ផ្ទះចាស់ក៏មានភាពចម្រុះដែលមានទាំងខ្មែរនិងបរទេសគ្រប់វ័យតែវ័យដែលសម្បូរច្រើនជាងគេគឺយុវជនដោយខ្ញុំបាទសុផានិត OVA ខ្មែរសំឡេងនៃសេចក្តីពិត